ខ្ញុំបាទសូមអនុញ្ញាតលោកមកកាយគ្រប់ជំរាបសួរលោកលោកស្រីអ្នកនាងកញ្ញាប្រិមិត្តក៏ដូចជាពុកម៉ែបងប្អូនលោកយាយលោកតាពូមីងអ៊ំនិងក្មួយក្មួយទាំងអស់ជាទីគោរពរាប់អានបាទក៏សូមលោកមកកាយស្វាគមន៍ដល់ប្រិមិត្តដែលចូលមកកាន់ Channel BorVor News របស់ខ្ញុំបាទបាទតើប្រិមិត្តសុខទុក្ខយ៉ាងណាទៅបាទហើយក៏សូមស្វាគមន៍និងអរគុណច្រើនរាល់ការតាមដានរបស់ប្រិមិត្តបាទហើយថ្ងៃនេះខ្ញុំសូមអនុញ្ញាតលើកអញ្ញោអត្តបទថ្មីមួយមកជម្រាបជូនប្រិយមិត្តបានជ្រាបដែលនិយាយរៀបរាប់អំពីអ្នកនាងខ្ញុំបើគេថាអ្នកនាងមានចិត្តរំភើបបាទខ្លាំងបំផុតដោយសារតែបានទទួលនៅកាដូនឹងថវិកាពីឯកឧត្តមហ៊ុនម៉ាណែតបាទដែលជាចំណងដៃដល់កូនប្រុសរបស់អ្នកនាងនោះបាទអញ្ចឹងសូមប្រិយមិត្តទាំងអស់តាមដាននៅខ្លឹមសាររួមនៃអត្តបទនេះខ្ញុំបាទជម្រាបជូនទាំងស្រុងដូចតទៅបាទប្រិយមិត្តទីមេត្រីតារាកំប្លែងល្បីឈ្មោះពីឌួងបានចាប់ដៃគ្នាជាគូស្វាមីភរិយាគឺអ្នកនាងខ្ញុំដែលហៅថាឈ្មោះរបស់គាត់ពេញគឺស្រេងសូកាន់ដាបាទហើយនឹងលោកកៃដោបាទគេថាគាត់ចាប់ដៃគ្នាជាប្តីប្រពន្ធតែម្ដងហើយពួកគេទាំងពីរទទួលបានកូនប្រុសម្នាក់ជាចំណងដៃអ្នកពីពីពីថែមទៀតផងបាទហើយថ្មីស្បាត់ថាតារាកំ្លែងរូបនេះទើបតែនឹងសម្រាលកូនថ្មីថ្មីក៏ដោយក៏អ្នកនាងនៅតែតស៊ូគេថាមិនហ៊ានឈប់សម្រាកពីការងារនិងការរកស៊ីនោះឡើយប្រិមិត្តបាទថ្មីថ្មីនេះដែរអ្នកនាងស្រីសុកាន់ដាហៅខ្ញុំក៏បានបង្ហាញអារម្មណ៍រំភើបចិត្តយ៉ាងខ្លាំងដោយទទួលបាននៅកាដូនឹងថវិកាជាចំណងដៃបាទជូនដល់កូនប្រុសរបស់អ្នកនាងបាទពីសំណាក់ឯកឧត្តមហ៊ុនម៉ាណែតដែលជាកូនប្រុសរបស់សម្តេចនាយកហ៊ុនសែនបាទប្រិយមិត្តត្រីមេត្រីបាទអ្នកនាងខ្ញុំក៏បានរៀបរាប់ឲ្យយើងបានដឹងផងដែរថាបាទនាងខ្ញុំនិងស្វាមីសូមថ្លែងអំណរគុណដល់បងប្រុសឯកឧត្តមបណ្ឌិតហ៊ុនម៉ាណែតនិងបងស្រីជំទាវពេជ្រច័ន្ទមុនីដែលតែងតែគិតគូរបារម្ភយកចិត្តទុកដាក់ព្រមទាំងបានផ្ដល់កាដូនឹងថវិកាសម្រាប់ជាចំណងដៃដល់កូនប្រុសរបស់នាងខ្ញុំបាទហើយព្រមទាំងពូពាកពេជ្រជូនពរផងដែរបាទប្អូននិងស្វាមីសូមប្រសិទ្ធិពរជ័យដល់បងប្រុសនិងបងស្រីព្រមទាំងក្រុមគ្រួសារឲ្យមានសុខភាពល្អជោគជ័យគ្រប់ភារកិច្ចដែលបានបំពេញបាទដោយក្តីស្រឡាញ់និងគោរពបំផុតអំពីគ្រួសារប្អូនបាទសូមអរគុណបាទនេះគឺជាខ្លឹមសាររួមនៃអត្ថបទដែលរៀបរាប់អំពីចិត្តរំភើបរីករាយរបស់នាងខ្ញុំដោយបានទទួលកាដូនឹងផលិតការពីអាដាមហ៊ុនម៉ាណែតព្រមទាំងលោកគឹមទៀវផងដែរបាទហើយក្នុងនោះក៏មានអាការអគុណនិងជូនពរគ្រប់ជូនពរទៅអាដាមវិញផងបាទអញ្ចឹងនេះជាអត្ថបទដែលជម្រាបឲ្យប្រិមិត្តបានជ្រាបហើយរឿងរ៉ាវនេះអធិស្ឋានអត្ថបទនេះបាទវាតែងតែបាទប្រិមិត្តជាទីមេត្រីបាទដោយប្រិមិត្តធ្លាប់ដឹងកន្លងមកហើយអស់លោកលោកស្រីដែលជាថ្នាក់ដឹកនាំកំពូលកំពូលតែងតែយកចិត្តទុកដាក់ដល់បងប្អូនយើងគ្រប់ស្រទាប់វណ្ណៈទាំងអស់បាទគេថាឲ្យតែមានគេថាទុកលំបាកគឺតែងតែមានវត្តមានរបស់ឯកឧត្តមបាទលោកគឹមទៀវបាទបង្ហាញវត្តមាននៅទីនោះឬក៏បញ្ជូនបាទគេហៅថាអ្នកជំនួសខាងភ្នាក់ងារបាទទៅជួបដោយផ្ទាល់ដែលនាំយកនៅថវិកានិងសម្ភារៈមួយចំនួនទៅចែកជូនទៀតផងនេះគឺជាវប្បធម៌នៃការជួយគ្នាប្រិមិត្តបាទមិនចំពោះថាបងប្អូនណាបងប្អូនណាទេគឺតែងតែមានការជួយឧបត្ថម្ភពីអស់លោកដែលជាថ្នាក់ដឹកនាំបាទអញ្ចឹងខ្ញុំបាទសូមអរគុណផងដែរដល់ឯកឧត្តមហ៊ុនម៉ាណែតដែលតែងតែយកចិត្តទុកដាក់ចំពោះបងប្អូនជាអ្នកសិល្បករក៏ដូចជាប្រិមិត្តយើងទូទៅផងដែរឲ្យតែមានគេថាទុកលំបាកតែងតែមានវត្តមានរបស់ឯកឧត្តមនិងលោកជំទាវបាទថាបង្ហាញពីចិត្តយកចិត្តទុកដាក់ដល់គ្រប់សត្វវណ្ណៈតែម្ដងបាទខ្ញុំបាទសូមជូនពរឲ្យឯកឧត្តមជួបប្រទះនឹងសុខចម្រើនក្នុងក្រុមគូសាបាទជារៀងរហូតតទៅដើម្បីជួយកសាងប្រទេសយើងឲ្យបានរីកចម្រើនតទៅមុខទៀតហើយក៏សូមជូនពរដល់នាងខ្ញុំផងដែរសូមឲ្យសុខភាពមាំទាំបាទហើយឲ្យបានប្រសើរឡើង
និងកូនចៅទូចទូចនឹងសូមឲ្យមានសុខភាពល្អនិងឆាប់ធំដើម្បីបំរើវិស័យសិល្បៈទាំងអស់គ្នាជូនមហាជនរបស់យើងបាទហើយខ្ញុំបាទសូមបញ្ចប់នៅក្នុងសាររួមទៅត្រឹមនេះក៏សូមអរគុណដល់ប្រិមិត្តដែលខំតាមដានស្ដាប់និងទស្សនាព័ត៌មានរបស់ខ្ញុំបាទតាំងពីដើមរហូតដល់ចប់បាទគ្រប់ជូនពរឲ្យប្រិមិត្តជួបប្រទះសុខចម្រើនបាទគ្រប់ក្រុមគ្រួសារនិងមានសុខសភាពក្នុងការធ្វើដំណើរទីជិតឆ្ងាយហើយកុំភ្លេចចូលរួមគ្រប់ច្បាប់ចរាចរណ៍ទាំងអស់គ្នាផងនិងបដិសេធជាមួយនឹងគ្រឿងញៀនបាទចំណែកកំហុសឆ្គងរបស់ខ្ញុំបាទបើសិនជាកើតមានដោយអចេតនាកន្លែងណាមួយក៏សូមបងប្អូនយើងមេត្តាខន្តីពិទោសនិងចូលរួមជាមតិយោបល់មកបាទខ្ញុំបាទនឹងទទួលយកដោយក្តីរីករាយបំផុតតែកុំភ្លេចសូមប្រិមិត្តមេត្តាជួយចុច Subscribe និងសញ្ញារូបកណ្ដឹងបាទនឹងពាក្យថា All ផងដែរបាទដើម្បីទទួលបានព័ត៌មានថ្មីថ្មីពីខ្ញុំបាទជារៀងរាល់ថ្ងៃបាទសម្រាប់ពេលនេះខ្ញុំបាទសូមអរគុណនិងសូមអនុញ្ញាតលំអរកាយគ្រប់លៀបប្រិមិត្តទាំងអស់គ្នាតែត្រឹមនេះសិនបាទ